ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណអស់អ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅព្រឹកថ្ងៃច័ន្ទទី29ខែមករាឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washingtonកិច្ចចាប់ផ្ដើមនាងហុងចិនដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះសមាជិកគណៈបកសាធរណរដ្ឋសំខាន់គ្រប់គ្រងចំណាត់ការលោកមូលឺលើករណីស៊ើបអង្កេតការជ្រៀតជ្រែករុស្ស៊ីនៅក្នុងការបោះឆ្នោតរបស់អាមេរិកលោកដូណាល់ ត្រាំលើកសរសើរអំពីកំណើនសេដ្ឋកិច្ចអាមេរិកក្រសួងកសិកម្មកម្ពុជាចេញវិធានការសម្រួលដល់ការផលិតដំណាំស្វាយចន្ទីនៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីមេដឹកនាំកម្ពុជាបញ្ចប់ទស្សនកិច្ចនៅឥណ្ឌាជាមួយការព្រមព្រៀងលើឥណទានសម្បទានថ្មីរាប់សិបលានដុល្លារនិងសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលប្រទេសកាមេរូនចែកកុំព្យូទ័រដល់និស្សិតដោយឥតគិតថ្លៃប៉ុន្មានខែមុនពេលបោះឆ្នោតជ្រើសរើសប្រធាននាយកបតីលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាចាសសូមអញ្ជើញចិនដាចាសសូមអរគុណលក្ខណាលោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington សមាជិកគណៈបកសាធារណរដ្ឋសំខាន់នៅសហរដ្ឋអាមេរិកបានសម្ដែងការគាំទ្រយ៉ាងខ្លាំងកាលពីថ្ងៃអាទិត្យចំពោះចំណាត់ការរបស់លោករដ្ឋអាជ្ញាពិសេស Robert Mueller ទៅលើការស៊ើបអង្កេតករណីរុស្ស៊ីជ្រៀតជ្រែកក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកកាលពីឆ្នាំ2016ប៉ុន្តែពួកគេនៅមានការខ្វែងគំនិតគ្នាទៅលើថាតើសភាគួរតែអនុម័តទៅលើច្បាប់ដែលហាមឃាត់មិនឲ្យលោកប្រធានាធិបតីអាមេរិក Donald Trump បណ្ដេញលោក Mueller ចេញពីតំណែងឬយ៉ាងណាលោក Lindsey Graham សមាជិកព្រឹទ្ធសភាតំណាងរដ្ឋ South Carolina និងលោកស្រី Susan Collins សមាជិកព្រឹទ្ធសភាតំណាងរដ្ឋ Maine មានការខ្វែងគំនិតគ្នានិងសមាជិកគណៈបកសាធារណរដ្ឋដទៃទៀតនៅក្នុងសភាដែលបានបង្ហាញក្នុងសារព័ត៌មានផ្សេងគ្នាកាលពីថ្ងៃអាទិត្យថាពួកគេគាំទ្រច្បាប់ដែលភាគច្រើនគាំទ្រដោយតំណាងរាជខាងគណៈបកប្រជាធិបតេយ្យដែលតម្រូវឲ្យមានការវិដំឡៃឡើងវិញពីតុលាការប្រសិនបើលោក Trump ព្យាយាមបណ្តេញលោក Mueller ចេញពីតំណែងមែននោះតំណាងរាជខាងគណៈបកសាធារណរដ្ឋដ៏សំខាន់ពីររូបនៃរដ្ឋសភាគឺលោក Kevin McCarthy នៃរដ្ឋ California និងលោក Trey Gowdy នៃរដ្ឋ South Carolina និយាយថាពួកគេឯកភាពទៅលើការងាររបស់លោក Mueller នៅក្នុងការស៊ើបអង្កេតករណីឧក្រិដ្ឋកម្មដែលកំពុងបន្តនេះប៉ុន្តែលោក McCarthy ថ្លែងថាលោកមើលឃើញថាមិនចាំបាច់ត្រូវអនុម័តលើច្បាប់មួយដើម្បីការពារលោក Mueller ដែលជាអតីតប្រធានការិយាល័យស៊ើបអង្កេតសហព័ន្ធ FBI នោះទេលោកប្រធានាធិបតីអាមេរិក Donald Trump កាលពីថ្ងៃអាទិត្យបានលើកសរសើរអំពីការបន្តកើនឡើងសេដ្ឋកិច្ចអាមេរិកដោយនិយាយថាសេដ្ឋកិច្ចអាមេរិកបានប្រសើរឡើងជាងពេលណាៗទាំងអស់ក្នុងរយៈពេលជាច្រើនទសវត្សរ៍មកនេះលោក Trump បាននិយាយនៅក្នុងបណ្ដាញសង្គម Twitter ថាចំនួនកំពុងតែត្រឡប់មកអាមេរិកវិញដែលមិនធ្លាប់មានពីមុនមកនោះទេនេះទំនងជានឹងคล้ายជាប្រធានបទនៃការធ្វើសន្ទរកថាអំពីបញ្ហាប្រទេសជាតិរបស់លោកនៅថ្ងៃអង្គារនេះលោកបានបន្ថែមថាភាពគ្មានការងារធ្វើគឺធ្លាក់ចុះយើងកំពុងតែដើរតាមផ្លូវត្រូវលោកបានថ្លែងទៀតថាជាឧទាហរណ៍ក្រុមហ៊ុន Chrysler កំពុងតែចាក់ចេញពីប្រទេសមិចស៊ិចហើយត្រឡប់មកកាន់អាមេរិកវិញដែលនេះជាការនិយាយបំភ្លឺទៅលើផែនការពង្រីកចំនួនរបស់ក្រុមហ៊ុន Chrysler ក្រុមហ៊ុន Fiat Chrysler ដែលជាក្រុមហ៊ុនផលិតរថយន្តធំបំផុតទី8នៅលើពិភពលោកនិយាយថាខ្លួនកំពុងតែវិនិយោគប្រាក់ចំនួន $1,000,000ដើម្បីផលិតរថយន្ត Pickup នៅក្នុងរដ្ឋ Michigan សហរដ្ឋអាមេរិកដោយបានផ្លាស់ប្ដូរការផលិតពីប្រទេសមិចស៊ិចមកប៉ុន្តែក្រុមហ៊ុននេះមិនបានកាត់បន្ថយការងារផលិតរថយន្តនៅក្នុងប្រទេសមិចស៊ិចនោះទេប្រទេសអាហ្វហ្គានីស្ថានបានយកថ្ងៃអាទិត្យម្សិលមិញនេះធ្វើជាថ្ងៃកាន់ទុក្ខនៅទូទាំងប្រទេសមួយថ្ងៃបន្ទាប់ពីក្រុមឧទាមបានប្រើប្រាស់រថយន្តសង្គ្រោះបន្ទាន់មួយគ្រឿងដែលមានបំពាក់ដោយគ្រឿងផ្ទុះដើម្បីធ្វើការវាយប្រហារយ៉ាងប្រឡាយនៅខាងក្រៅអគាររដ្ឋាភិបាលមួយក្នុងទីក្រុងកាប៊ុលក្រុមមន្ត្រីនិយាយកាលពីថ្ងៃអាទិត្យថាតួលេខអ្នកស្លាប់បានកើនឡើងដល់103នាក់ខណៈដែលមនុស្សចំនួន235នាក់បានរងរបួសនៅក្នុងការវាយប្រហារនៅក្នុងរដ្ឋធានីនេះ
ក្រុមតាលីបង់បានអះអាងថាការវាយប្រហារនេះគឺជាស្នាដៃរបស់ខ្លួនលោក Waze Ahmad Mabamak រដ្ឋមន្ត្រីក្រសួងមហាផ្ទៃបាននិយាយថាគណៈបញ្ចេញទូលេខអ្នកស្លាប់ចុងក្រោយបង្អស់នៅក្នុងសន្និសីទសារព័ត៌មានមួយក្នុងទីក្រុងកាប៊ុលប៉ូលីសជាច្រើនគឺស្ថិតក្នុងចំណោមជនរងគ្រោះដែលបានស្លាប់ប៉ុន្តែលោកមិនបានបញ្ចេញទូលេខច្បាស់លាស់នោះទេលោកបានបន្ថែមថាប៉ូលីសចំនួន30នាក់ក៏ស្ថិតក្នុងចំណោមអ្នកដែលបានរងរបួសផងដែរលោកម៉ាស៊ូមស្តានិកហ្សៃនាយកទីភ្នាក់ងារស៊ើបការណ៍សម្ងាត់អាហ្វហ្គានីស្ថានបានថ្លែងប្រាប់អ្នកកាសែតថាអញ្ញាធិបតេយ្យបានចាប់ខ្លួនមនុស្សចំនួន4នាក់ក្នុងករណីពាក់ព័ន្ធនឹងការបំផ្ទុះគ្រាប់បែកកាលពីថ្ងៃសៅរ៍ហើយការស៊ើបអង្កេតកំពុងតែដំណើរការទៅមុខតទៅនេះគឺជាសេចក្តីរាយការណ៍របស់លោករហុលរស្មីនៃ VOA ពីរាជធានីភ្នំពេញក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទកម្ពុជាបានចេញវិធានការមួយចំនួនដើម្បីសម្រួលដល់ផលិតកម្មដំណាំស្វាយចន្ទីដែលកំពុងមានតម្រូវការពីទីផ្សារអន្តរជាតិនេះបើយោងតាមសេចក្តីណែនាំរបស់លោកវេងសាខុនរដ្ឋមន្ត្រីក្រសួងកសិកម្មដែលបានចេញផ្សាយកាលពីពេលថ្មីៗនេះសេចក្តីណែនាំរបស់រដ្ឋមន្ត្រីក្រសួងកសិកម្មលោកវេងសាខុនចុះថ្ងៃទី25ខែមករាឆ្នាំ2018បានបញ្ជាក់ឲ្យដឹងថារដ្ឋាភិបាលបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាជាមួយសមាគមស្វាយចន្ទីវៀតណាមស្ដីពីការជំរុញផលិតកម្មស្វាយចន្ទីកម្ពុជាសម្រាប់ការនាំចេញកាលពីថ្ងៃទី17ខែមករាឆ្នាំ2018កន្លងទៅនេះទន្ទឹមនឹងនេះភិគីសមាគមស្វាយចន្ទីវៀតណាមបានយល់ព្រមផ្ដល់ប្រភេទពូជស្វាយចន្ទីគាំទ្របច្ចេកទេសនិងប្រមូលទិញផលិតផលស្វាយចន្ទីពីកសិករឬសហគមន៍កសិកម្មដោយអនុវត្តតាមគោលការណ៍ផលិតកម្មកសិកម្មតាមកិច្ចសន្យាដើម្បីបង្កើនផលិតកម្មដំណាំស្វាយចន្ទីឲ្យមានប្រសិទ្ធភាពខ្ពស់លោកវេងសខុនបានផ្ដល់ការណែនាំមួយចំនួនរួមមានពិនិត្យសិក្សាអំពីសក្តានុពលជាយុទ្ធសាស្ត្រនិងកំណត់តំបន់ដាំដុះដំណាំស្វាយចន្ទីសម្រាប់ប្រជាកសិករនិងសហគមន៍កសិកម្មធ្វើការផលិតនិងផ្សារភ្ជាប់ទីផ្សារតាមរយៈការអនុវត្តផលិតកម្មតាមកិច្ចសន្យាក្រោមក្របខ័ណ្ឌនៃការអនុវត្តអនុសារណៈយោគយល់គ្នាស្ដីពីការជំរុញផលិតកម្មស្វាយចន្ទីកម្ពុជាសម្រាប់ការនាំចេញជាមួយនឹងសហគមន៍សមាគមស្វាយចន្ទីវៀតណាមលោករដ្ឋមន្ត្រីវេងសខុនក៏បានជំរុញឲ្យមានការសម្របសម្រួលនិងសហការឲ្យបានជិតស្និទ្ធជាមួយសមាគមស្វាយចន្ទីវៀតណាមក្នុងការជ្រើសរើសក្រុមផលិតការផ្ដល់បច្ចេកទេសទំនើបជូនដល់ក្រុមកសិករឬសហគមន៍កសិកម្មដើម្បីដាំដំណាំស្វាយចន្ទីចំនួនប្រភេទដំណាំណាដែលផ្ដល់ទិន្នផលទាបដែលមិនសមស្របនឹងប្រព័ន្ធកសិកម្មបរិស្ថានចំពោះមុខនិងនៅពេលអនាគតនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនសែនបានវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញកាលពីថ្ងៃអាទិត្យម្សិលមិញនេះក្រោយពីបានចូលរួមក្នុងកិច្ចប្រជុំជាច្រើននិងបានជួបជាមួយក្រុមមេដឹកនាំកម្ពុជារបស់ឥណ្ឌានៅក្នុងដំណើរទស្សនកិច្ចរយៈពេល3ថ្ងៃលោកហ៊ុនសែននិងក្រុមគណៈប្រតិភូរបស់លោកបានចុះកិច្ចព្រមព្រៀងចំនួន4ដែលផ្ដោតទៅលើការប្រឆាំងសកម្មភាពឧក្រិដ្ឋការផ្លាស់ប្តូរវិស័យវប្បធម៌និងការផ្ដល់ឥណទានសម្បទានរាប់សិបលានដុល្លារតាមបីអភិវឌ្ឍវិស័យធម្មពលនិងធនធានទឹកលោកហរៈស្មីនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនាយករដ្ឋមន្ត្រីខ្មែរលោកហ៊ុនសែនបានបញ្ចប់ទស្សនកិច្ចរយៈពេល3ថ្ងៃនៅប្រទេសឥណ្ឌាជាទីដែលលោកបានស្នើឲ្យអ្នកវិនិយោគឥណ្ឌាមកបោះទុនធ្វើពាណិជ្ជកម្មនៅប្រទេសកម្ពុជានិងបានស្នើដល់រដ្ឋាភិបាលឥណ្ឌាឲ្យជួយកម្ពុជាក្នុងការធ្វើឲ្យជឿនលឿនទៅមុខនៃវិស័យកសិកម្មតាមប្រព័ន្ធព័ត៌មានវិទ្យាភាគីកម្ពុជានិងឥណ្ឌាក៏បានចុះកិច្ចព្រមព្រៀងជាច្រើនដែលផ្ដោតលើកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរក្នុងការផ្ដល់ឥណទានសម្បទានរាប់សិបលានដុល្លារផងដែរនេះបញ្ជាក់តាមព័ត៌មាននានាដែលបានបង្ហោះលើទំព័រ Facebook របស់លោកហ៊ុនសែននិងសេចក្តីថ្លែងការណ៍រួមរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការដែលបានចេញផ្សាយជាសាធារណៈកាលពីថ្ងៃអាទិត្យក្នុងដំណើរទស្សនកិច្ចផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់ប្រទេសឥណ្ឌាចាប់ពីថ្ងៃទី24ដល់ថ្ងៃទី27ខែមករាឆ្នាំ2018លោកហ៊ុនសែនដែលស្ថិតក្នុងអំណាចជាង3ទសវត្សរ៍បានដឹកនាំគណៈប្រតិភូកម្ពុជាទៅទស្សនកិច្ចក្រសួងអេឡិចត្រូនិកនិងបច្ចេកវិទ្យាឥណ្ឌានិងចូលរួមពិធីបើកកិច្ចប្រជុំកំពូលរំលឹកអនុស្សាវរីយ៍25ឆ្នាំអាស៊ានឥណ្ឌានិងចូលរួមទស្សនាក្បួនព្យុហយាត្រានៃទិវាសាធារណរដ្ឋលើកទី69របស់សាធារណរដ្ឋឥណ្ឌាលោកហ៊ុនសែនក៏បានជួបពិភាក្សាជាមួយក្រុមមេដឹកនាំឥណ្ឌាជាច្រើនក្នុងនោះរួមមានលោករាមណាតកូវិនប្រធានាធិបតីឥណ្ឌាលោកវេនកៃអាណៃឌូអនុប្រធានាធិបតីឥណ្ឌាលោកណារិនដ្រាមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាអ្នកស្រីស៊ូស្មាស្វារាច់រដ្ឋមន្ត្រីការបរទេសឥណ្ឌាលោកបានអនុញ្ញាតឲ្យលោករ៉ាហុលហ្គាន់ឌី
ប្រធានសភាជាតិឥណ្ឌានិងកូនប្រុសរបស់លោករ៉ាស៊ីគុនធីអតីតនាយករដ្ឋមន្ត្រីឥណ្ឌាលោកម៉ាន់មូហាន់សិងអតីតនាយករដ្ឋមន្ត្រីឥណ្ឌាចូលជួបសម្ដែងការគួសមនិងពិភាក្សាការងារហើយក៏បានដឹកនាំប្រតិភូកម្ពុជាជួបជាមួយក្រុមមន្ត្រីនៃប្រទេសឥណ្ឌាដែលមានលោកមូឌីជាប្រមុខហើយលោកក៏បានចូលរួមក្នុងវេទិកាធុរកិច្ចឥណ្ឌាកម្ពុជាផងដែរយោងតាមវីដេអូឃ្លីបដែលបង្ហោះលើទំព័រ Facebook លោកហ៊ុនសែនកាលពីថ្ងៃសៅរ៍លោកហ៊ុនសែនត្រូវគេឃើញថាបានថ្លែងក្នុងពិធីប្រកាសព័ត៌មានរួមបន្ទាប់ពីការចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន4លោកហ៊ុនសែនបានថ្លែងថាលោកធ្លាប់បានទៅបំពេញទស្សនកិច្ចនៅប្រទេសឥណ្ឌាតាំងពីឆ្នាំ1981គឺរយៈពេល37ឆ្នាំមកហើយរហូតមកដល់ពេលនេះសម្រាប់ទស្សនកិច្ចរបស់លោកនាពេលនេះគឺលោកផ្ដល់តម្លៃលើប្រព័ន្ធព័ត៌មានវិទ្យារបស់ឥណ្ឌាដែលអាចនឹងជួយកម្ពុជាក្នុងវិស័យកសិកម្មទស្សនកិច្ចរបស់ខ្ញុំលើកនេះគឺបានរកឃើញចំណុចពិសេសមួយដែលឥណ្ឌាអាចនឹងមានលទ្ធភាពជួយដល់កម្ពុជានៅក្នុងការប្រើបច្ចេកវិទ្យាព័ត៌មានប្រើ Digital ទៅក្នុងការជួយទៅក្នុងវិស័យកសិកម្មដែលក្នុងនោះខ្ញុំបានស្នើចំពោះឯកឧត្តមនាយករដ្ឋមន្ត្រីដើម្បីផ្ដល់នៅគម្រោងជាអាទិភាពទៅក្នុងការវិភាគអំពីគុណភាពដីសម្រាប់បែងចែកតំបន់ដាំដុះចំណុចនេះគឺជាចំណុចដែលឥណ្ឌាមានលទ្ធភាពខ្ពស់បំផុតនៅក្នុងការជួយទៅដល់កម្ពុជាហើយជួយដល់កសិករកម្ពុជាថ្លែងនៅក្នុងពិធីដដាលនោះលោកហ៊ុនសែនក៏បានស្នើឲ្យអ្នកវិនិយោគឥណ្ឌាមកដាក់ទុនរកស៊ីនៅកម្ពុជាផងដែរលោកថាដើម្បីឲ្យដំណើរការវិនិយោគរបស់ឥណ្ឌាវិវត្តទៅមុខឆាប់រហ័សលោកបានស្នើឲ្យលោកមូឌីនាយករដ្ឋមន្ត្រីមកបំពេញទស្សនកិច្ចនៅកម្ពុជាក្នុងពេលសមស្របណាមួយលោកបានលើកឡើងយ៉ាងដូចនេះអ្វីដែលខ្ញុំសង្ឃឹមរួមចាំគឺឯកឧត្តមនាយករដ្ឋមន្ត្រីនឹងធ្វើទស្សនកិច្ចនៅព្រះរាជាណាចក្រកម្ពុជាតាមពេលវេលាសមស្របព្រោះថាគឺទស្សនកិច្ចរបស់ឯកឧត្តមនឹងអាចនាំមកនៅជោគជ័យនៃកិច្ចសហប្រតិបត្តិការបន្ថែមទៀតជាពិសេសគឺជំរុញអ្នកវិនិយោគនិងអ្នកទេសចររបស់ឥណ្ឌាទៅកាន់ព្រះរាជាណាចក្រកម្ពុជា VOA មិនទាន់អាចទទួលបានការអធិប្បាយពីលោកជុំសុនរីអ្នកនាំពាក្យក្រសួងការបរទេសនិងសហប្រវត្តិការអន្តរជាតិកម្ពុជាបានទេកាលពីថ្ងៃអាទិត្យដោយទូរស័ព្ទលោករោតែគ្មានអ្នកទទួលយោងតាមសេចក្តីថ្លែងការណ៍រួមស្តីពីទស្សនកិច្ចផ្លូវការរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញផ្សាយនៅថ្ងៃទី28ខែមករាឆ្នាំ2018នេះបាននិដឹងថាឆ្លើយតបទៅនឹងការលើកឡើងរបស់លោកហ៊ុនសែនចំពោះកិច្ចការព័ត៌មានវិទ្យាលោកមូឌីនាយករដ្ឋមន្ត្រីឥណ្ឌាបានស្វាគមន៍ចំពោះសំណើរបស់នាយករដ្ឋមន្ត្រីកម្ពុជាក្នុងការជួយបណ្ដុះបណ្ដាលយុវជនកម្ពុជាលើផ្នែកព័ត៌មានវិទ្យាក្នុងនេះនាយករដ្ឋមន្ត្រីឥណ្ឌាបានប្រកាសពីការគាំទ្ររបស់រដ្ឋាភិបាលឥណ្ឌាក្នុងការបង្កើតមជ្ឈមណ្ឌលព័ត៌មានវិទ្យាមួយដ៏ប្រសើរបំផុតនៅកម្ពុជាលោកមូឌីក៏បានសម្ដែងអំណរគុណចំពោះលោកហ៊ុនសែនក្នុងការអញ្ជើញលោកទៅបំពេញទស្សនកិច្ចតបវិញនាពេលអនាគតដើម្បីពង្រឹងថែមទៀតនៅមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរសេចក្តីថ្លែងការណ៍បានបន្តឲ្យដឹងថាភាគីកម្ពុជានិងឥណ្ឌាបានចុះកិច្ចព្រមព្រៀងចំនួន4ដែលរួមមានអនុស្សរណៈនៃការយោគយល់គ្នាស្ដីពីការទប់ស្កាត់ការជួញដូរមនុស្សសន្ធិសញ្ញាស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់លើបញ្ហាព្រំដែនកម្មវិធីផ្លាស់ប្ដូរវប្បធម៌និងកិច្ចព្រមព្រៀងអន្តរជាតិសម្បទានចំនួន 36.82 លានដុល្លារអាមេរិកសម្រាប់គម្រោងអភិវឌ្ឍធនធានទឹកស្ទឹងស្វាហាប់ពាក់ព័ន្ធនឹងបញ្ហាអន្តរជាតិសម្បទាននេះភាគីកម្ពុជានិងឥណ្ឌាបានឯកភាពគ្នាអំពីការផ្ដល់អន្តរជាតិសម្បទានចំនួន20លានដុល្លារដោយឥណ្ឌាសម្រាប់ការសាងសង់ខ្សែបញ្ជូនអគ្គិសនីនៅកម្ពុជាហើយឯកភាពគ្នារៀបចំការចុះហត្ថលេខាក្នុងពេលអនាគតដ៏ខ្លីខាងមុខរដ្ឋាភិបាលឥណ្ឌាក៏បានលើកពីបំណងចង់ផ្ដល់អន្តរជាតិបន្ថែមសម្រាប់គម្រោងហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជារួមមានក្នុងវិស័យសុខាភិបាលបង្កើតមន្ទីរពេទ្យឯកទេសកម្រិតខ្ពស់និងការតភ្ជាប់ផ្លូវថ្នល់ផ្លូវដែកនិង Digital ភាគីទាំងពីរបានព្រមព្រៀងនឹងពិភាក្សាគ្នាលើកិច្ចការងារជាច្រើនទៀតរួមមានបញ្ហាទំនាក់ទំនងសេដ្ឋកិច្ចការតភ្ជាប់ការការពារជាតិនិងសន្តិសុខវប្បធម៌អប់រំនិងការផ្លាស់ប្ដូររវាងប្រជាជននិងប្រជាជនកិច្ចសហប្រតិបត្តិការអភិវឌ្ឍនិងកិច្ចសហប្រតិបត្តិការក្នុងតំបន់នេះបើយោងតាមការបញ្ជាក់របស់សេចក្តីថ្លែងការណ៍រួមចេញផ្សាយដោយក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកាលពីថ្ងៃអាទិត្យសេចក្តីថ្លែងការណ៍រួមដដែលបានបញ្ជាក់ឲ្យដឹងបន្ថែមថាថ្នាក់ដឹកនាំទាំងពីរបានអំពាវនាវឲ្យប្រជាជាតិទាំងអស់ប្រកាន់យកនៅវិធីសាស្ត្រទូលំទូលាយមួយដើម្បីប្រយុទ្ធប្រឆាំងនឹងភេរវកម្មក្នុងនោះរួមទាំងកម្លាំងភេរវករអន្តរជាតិការ
ទប់ស្កាត់ប្រភពផ្ដល់ហេរ៉ាញ់វត្ថុភេរវកម្មដែលមានជាអាចឧក្រិដ្ឋកម្មជាប្រព័ន្ធការលាងលុយការផ្គត់ផ្គង់អាវុធប្រឡាយលោកការជួញដូរគ្រឿងញៀននិងសកម្មភាពឧក្រិដ្ឋកម្មផ្សេងៗការបំផ្លាញចោលមូលដ្ឋានភេរវករប្រយុទ្ធប្រឆាំងការប្រើប្រាស់ប្រព័ន្ធអ៊ីនធឺណិតនិងបណ្ដាញសង្គមក៏ដូចជាបច្ចេកវិទ្យាព័ត៌មាននិងគមនាគមន៍ដោយពួកភេរវករថ្នាក់ដឹកនាំនៃប្រទេសទាំងពីរក៏បានសង្កត់ធ្ងន់អំពីសារៈសំខាន់នៃការកែតម្រង់ក្រមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិឲ្យបានកាន់តែឆាប់ដើម្បីឲ្យស្ថាប័ននេះឆ្លុះបញ្ចាំងពីតត្យភាពនិងមុខងារពេលបច្ចុប្បន្នប្រកបដោយគណនេយ្យភាពភាពជាតំណាងនិងប្រសិទ្ធភាពជាងមុនសេចក្តីថ្លែងការណ៍រួមរបស់ក្រសួងការបរទេសកម្ពុជាបានសរសេរក្នុងន័យដើមថាភាគីកម្ពុជាបញ្ជាក់ជាថ្មីពីការគាំទ្របក្ខភាពឥណ្ឌាជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិក្រោយពីមានការកែតម្រង់និងពង្រីកភាគីឥណ្ឌាបានបញ្ជាក់ជាថ្មីពីការគាំទ្របក្ខភាពកម្ពុជាជាសមាជិកនៃក្រុមប្រឹក្សាសេដ្ឋកិច្ចនិងសង្គមរបស់អង្គការសហប្រជាជាតិសម្រាប់អាណត្តិឆ្នាំ2019ប្រទេសឥណ្ឌាត្រូវគេរាយការណ៍ថាអាចក្លាយជាក្បាលម៉ាស៊ីនដ៏សំខាន់មួយក្នុងការជំរុញឲ្យមានកំណើនសេដ្ឋកិច្ចសកលកាលពីឆ្នាំ2016គឺនៅពេលដែលប្រទេសបានឃើញកំណើនសេដ្ឋកិច្ចក្នុងកម្រិតជាង 7% ក៏ប៉ុន្តែសេដ្ឋកិច្ចឥណ្ឌាបានចុះថមថយមកវិញនៅត្រឹមកម្រិត 5.7% ក្នុងត្រីមាសទី1ឆ្នាំ2017ដោយសារតែវិធានការលុបបំបាត់ចរាចរណ៍លុយសុទ្ធប្រមាណ 86% កាលពីខែវិច្ឆិកាឆ្នាំ2016និងការរុះរើវិធានការពន្ធដោយបានកែប្រែពីប្រព័ន្ធពន្ធរបស់រដ្ឋនិងសហភាពមកជាប្រព័ន្ធពន្ធលើសេវាកម្មនិងទំនិញដែលគេស្គាល់ថា GST ដើម្បីរក្សាលំនឹងសេដ្ឋកិច្ចរបស់ខ្លួនរដ្ឋាភិបាលឥណ្ឌាបានដាក់ចេញវិធានការសង្គ្រោះវិស័យធនាគារសាធារណៈដោយមានទឹកប្រាក់ប្រមាណ 32,000 លានដុល្លារអាមេរិកការនេះបានធ្វើឲ្យរដ្ឋាភិបាលរបស់លោកមូឌីជួបបញ្ហាប្រឈមជាច្រើនមកដល់ឆ្នាំ2018នេះរាយការណ៍ពីរាជធានីភ្នំពេញខ្ញុំហុលរស្មី VOA កាមេរ៉ូនបានចាប់ផ្ដើមចែកកុំព្យូទ័រជាច្រើនគ្រឿងដល់និស្សិតដែលការនេះត្រូវរដ្ឋាភិបាលហៅថាធ្វើឡើងដើម្បីបង្កើនការអប់រំនិងការសិក្សាស្រាវជ្រាវសម្ភារៈកុំព្យូទ័របរិច្ចាគទាំងនេះគឺជាអំណោយរបស់លោក Paul Biya ដែលជាប្រធានាធិបតីកាន់អំណាចយូរឆ្នាំជាងគេមួយនៅក្នុងពិភពលោកនិងធ្វើឡើងនៅក្នុងរយៈពេលប៉ុន្មានខែប៉ុណ្ណោះមុនការបោះឆ្នោតជ្រើសរើសប្រធានាធិបតីដែលការនេះបានបង្កឲ្យមានការរិះគន់ផ្សេងផ្សេងគ្នាលោក Moki Edwin Kinsega រាយការណ៍ពីទីក្រុង Yaoundeហើយនាងខ្ញុំស្រីលក្ខិណាជួនសេចក្តីប្រែសម្រួលដូចតទៅនិស្សិតរាប់ពាន់នាក់បានឈរជាជួរនិងច្រៀងក្នុងបរិវេណសាកលវិទ្យាល័យយ៉ាអ៊ុនដេនៅក្នុងតំបន់សូអាចម្ងាយ15គីឡូម៉ែត្រពីរដ្ឋធានីប្រទេសកាមេរូនដើម្បីទទួលយកកុំព្យូទ័រយួរដៃដោយឥតគិតថ្លៃលោក Eric MB អាយុ21ឆ្នាំនិងជានិស្សិតឆ្នាំទី2សិក្សាផ្នែកច្បាប់ដែលមានវត្តមានក្នុងចំណោមនិស្សិតទាំងនោះបាននិយាយថាពេលនេះលោកអាចធ្វើការស្រាវជ្រាវតាមប្រព័ន្ធអ៊ីនធឺណិតបានហើយនិស្សិតម្នាក់នេះបានបន្ថែមថាលោកមិនមានលទ្ធភាពរកប្រាក់$150ដុល្លារដើម្បីទិញកុំព្យូទ័រយួរដៃមួយទឹកដែលមានលក់នៅក្បែរសាកលវិទ្យាល័យនោះទេលោកបានថ្លែងថាWe are very happy because you help us to study well. You help to prepare our courses well. ពួកយើងសប្បាយចិត្តណាស់ពីព្រោះកុំព្យូទ័រនឹងជួយឲ្យពួកយើងងាយស្រួលក្នុងការសិក្សាហើយវាក៏ជួយពួកយើងក្នុងការត្រៀមខ្លួនសិក្សាមុខវិជ្ជាផ្សេងផ្សេងទៀតបានល្អផងដែរពេលមានកុំព្យូទ័រយុវជនអាចសិក្សាស្រាវជ្រាវបានល្អលោកស្រាសរាចារ្យ Chakwe Fem Ndongo ដែលជារដ្ឋមន្ត្រីក្រសួងអប់រំឧត្តមសិក្សាគឺជាអ្នកដែលប្រកួតជួនកុំព្យូទ័រយួរដៃដោយផ្ទាល់លោកបាននិយាយថានិស្សិតទាំងអស់នៃសាកលវិទ្យាល័យនេះនឹងទទួលបានអត្ថប្រយោជន៍ពីអំណោយរបស់លោកប្រធាននាយកប្តី Paul Biya ដែលជាបុគ្គលជួយដល់និស្សិតវ័យក្មេងឲ្យចូលរួមក្នុងសេដ្ឋកិច្ច Digital សម័យកាលទំនើបនេះលោកបានថ្លែងថា Students are very delighted because they receive a fantastic gift from their father their of state និស្សិតម្នាក់ៗសប្បាយចិត្តខ្លាំងណាស់ពីព្រោះពួកគេទទួលបានអំណោយដ៏អស្ចារ្យពីឪពុករបស់ពួកគេដែលជាប្រមុខរដ្ឋនិងស្រឡាញ់ពួកគេហើយដឹងថាពួកគេទាំងអស់នេះគឺជាអនាគតនៃប្រជាជននិងប្រទេសជាតិជាទីស្រឡាញ់របស់យើងសហគមន៍សាកលវិទ្យាល័យក៏បានថ្លែងអំណរគុណចំពោះឯកឧត្តមប្រធានាធិបតី Paul Biya ចំពោះការបរិច្ចាគនេះផងដែរ
កុំព្យូទ័រយួរដៃចំនួន 80,000 គ្រឿងត្រូវបានគេធ្វើការចែកជូនក្នុងបរិវេណសាកលវិទ្យាល័យដែលលោកប្រធាននាយកប្តីធ្លាប់បានសន្យាថានឹងប្រគល់ជូនចំនួន 500,000 គ្រឿងកាលពីឆ្នាំ2016រដ្ឋាភិបាលបានសន្យាថានឹងចែកជូនគ្រប់ចំនួនទាំងអស់ដល់និស្សិតឲ្យបានត្រឹមខែមេសាឆ្នាំ2018ខាងមុខនេះកុំព្យូទ័រទាំងអស់នេះផលិតនៅក្នុងទីក្រុងសិនជិនក្នុងខេត្តកួងតុងប្រទេសចិននិងមានបិទស្លាកយីហោអសរកាត់ PBHEV តំណាងឲ្យឈ្មោះប្រធាននាយកប្តី Paul Biya និងឃ្លាថាចក្ខុវិស័យឧត្តមសិក្សាប៉ុន្តែយើងក្រឡេកមកមើលនៅក្នុងហាងជួសជុលកុំព្យូទ័រនៅក្នុងតំបន់ Bonamu Sadi ដែលជាតំបន់សម្បូរនិស្សិតស្នាក់នៅវិញយើងឃើញមាននិស្សិតចំនួន3រូបបានលក់កុំព្យូទ័រយួរដៃទាំងនោះបាត់ទៅហើយដោយពួកគេរអ៊ូរទាំថាកុំព្យូទ័រទាំងអស់នោះគុណភាពមិនល្អជាងជួសជុលកុំព្យូទ័រផ្នែក Hardware ឈ្មោះថា PSR Yane បាននិយាយថាអ្វីដែលកុំព្យូទ័រយួរដៃនេះរំខានដល់អ្នកប្រើប្រាស់នោះគឺវាដាយឺតយ៉ាងខ្លាំងលោក PSR Yane បានថ្លែងថាThe hard drive is too small. The capacity is 32 GB. The processing speed is just 1.5. ណៃ hard drive របស់កុំព្យូទ័រនឹងគឺតូចខ្លាំងពេកសមត្ថភាពវាអាចផ្ទុកបានត្រឹមតែ32 GB ប៉ុណ្ណោះល្បឿនសម្រាប់ប្រព័ន្ធដំណើរការវិញគឺត្រឹមតែ 1.44 GHz ប្រសិនបើអ្នកដំឡើងកម្មវិធី Microsoft Office និងកម្មវិធីប្រតិបត្តិការផ្សេងៗទៀតរបស់កុំព្យូទ័រនោះអ្នកនឹងមិនអាចដំណើរការកម្មវិធីផ្សេងៗទៀតបាននោះទេរដ្ឋាភិបាលបានប្រកាសឲ្យដឹងពីប្រាក់កម្ចីជាង133,000,000 ដុល្លារពីប្រទេសចិនដើម្បីយកទៅទិញកុំព្យូទ័រទាំងអស់នោះរដ្ឋាភិបាលក៏បានបញ្ជាក់ថាកុំព្យូទ័រមួយគ្រឿងមានតម្លៃប្រហែល550ដុល្លារហើយរដ្ឋាភិបាលនឹងប្រើប្រាស់ថវិកាដែលនៅសេសសល់នៃប្រាក់កម្ចីនោះទៅប្រើប្រាស់ក្នុងការបណ្ដុះបណ្ដាលគ្រូបង្ហាត់ជំនាញព័ត៌មានវិទ្យាប៉ុន្តែគណៈបកនយោបាយប្រឆាំងបាននិយាយថាប្រាក់កម្ចីនោះគួរតែត្រូវយកទៅប្រើប្រាស់សម្រាប់បង្កើតរោងចក្រដំឡើងកុំព្យូទ័រនៅក្នុងប្រទេសស្ថិតនៅក្នុងតំបន់អាហ្វ្រិកកណ្ដាលមួយនេះវិញគណៈបរណសេប្រជាធិបតេយ្យសង្គមនិយម SDF ដែលជាគណៈបកប្រឆាំងដ៏ធំមួយបាននិយាយថាលោកប៊ីយ៉ាកំពុងប្រើប្រាស់កុំព្យូទ័រជាឧបករណ៍ឃោសនាមុនការបោះឆ្នោតជ្រើសរើសប្រធាននាយកប្តីនាខែកញ្ញាឆ្នាំ2018ខាងមុខនេះគណៈបក SDF បានឲ្យដឹងថាប្រទេសកម្ពុជាបានវិនិយោគទឹកប្រាក់$750,000,000ដើម្បីផ្ដើមបង្កើតរោងចក្រដំឡើងបច្ចេកវិទ្យាហើយប្រទេសកេនយ៉ាក៏មានរោងចក្របែបហ្នឹងមួយផងដែរអ្នកនាំពាក្យរដ្ឋាភិបាលប្រទេសកាមេរូនលោកអ៊ីសាឈឺរ៉ូម៉ាបាននិយាយថាទឹកប្រាក់វិនិយោគ$133,000,000ក្នុងគម្រោងកុំព្យូទ័រនេះរួមមានការផ្ដល់សេវាអ៊ីនធឺណិតក្នុងល្បឿនលឿនដល់សាកលវិទ្យាល័យនិងគ្រឹះស្ថានឧត្តមសិក្សាទាំងអស់លោកបានបដិសេធនឹងអះអាងថាព័ត៌មានដែលថាលោកប៊ីយ៉ាកំពុងប្រើប្រាស់កុំព្យូទ័រយួរដៃថាជាឧបករណ៍ឃោសនានោះគឺជាការយល់ឃើញខុសមួយលោកអ៊ីសាឈឺរ៉ូម៉ាបានថ្លែងថា This project is the result of a head of state initiative.For Cameroonian students គម្រោងនេះគឺជាលទ្ធផលនៃគំនិតផ្ដួចផ្ដើមរបស់ប្រមុខរដ្ឋសម្រាប់និស្សិតកាមេរូនដើម្បីឲ្យពួកគេអាចទទួលបានអត្ថប្រយោជន៍កាន់តែច្រើនបន្ថែមទៀតនិងដើម្បីបង្កើតជាគន្លឹះចិត្តសាស្ត្រសម្រាប់និស្សិតទាំងនោះចូលទៅក្នុងពិភពឌីជីថលប្រទេសកាមេរូននឹងរៀបចំការបោះឆ្នោតជ្រើសរើសសមាជិករដ្ឋសភានិងប្រធាននាយកប្តីនៅក្នុងខែកញ្ញាឆ្នាំ2018ខាងមុខនេះស្របពេលនេះដែរមានការស្នើសុំចេញពីជួរគណៈបកចលនាប្រជាធិបតេយ្យប្រជាជនកាមេរូនដែលជាគណៈបកគ្រប់គ្រងប្រទេសរបស់លោកប៊ីយ៉ាឲ្យលោកឈរឈ្មោះជាបេក្ខភាពម្ដងទៀតលោកប៊ីយ៉ាគឺជាមេដឹកនាំមួយក្នុងចំណោមមេដឹកនាំកាន់អំណាចយូរឆ្នាំជាងគេបំផុតនៅក្នុងពិភពលោកដោយលោកកាន់តំណែងជាប្រធានាធិបតីអស់រយៈពេល35ឆ្នាំមកហើយពីរដ្ឋធានី Washington ខ្ញុំស្រីលក្ខិណា VOA អស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនឹងកម្មវិធី Hello VOA វិទ្យាសាស្ត្រនិងបច្ចេកវិទ្យានៅរាត្រីនេះយើងខ្ញុំអញ្ជើញអ្នកស្រីឌួងដានីប្រធានការិយាល័យស្ថានីយ៍ប្រព្រឹត្តកម្មទឹកកខ្វក់និងគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធកាកសំណល់រឹងមកពិភាក្សាប្រធានបទអំពីតើការងារជាវិស្វករស័ក្តិសមសម្រាប់តែបុរសឬតទៅទៀតនេះនាងហុងចិន្តាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសសូមអញ្ជើញចិន្តាចាសសូមអរគុណលក្ខណាស្ត្រីម្នាក់ដែលគេឲ្យរហស្សនាមថា Serial Stowaway ត្រូវបានចាប់ខ្លួនម្ដងទៀតហើយនៅអាកាសយានដ្ឋានអន្តរជាតិ Chicago O'Hare 3 ថ្ងៃបន្ទាប់ពីស្ត្រីរូបនេះត្រូវបានដោះលែងពីពន្ធនាគារក្រោយពីជាយន្តហោះពីទីក្រុងមួយនៅប៉ែកខាងលិចសហរដ្ឋអាមេរិកទៅកាន់ទីក្រុងឡុងដោយមិនមានសម្បត្តិយន្តហោះស្ត្រីឈ្មោះ Marilyn Hartman វ័យ66ឆ្នាំ
ត្រូវបានចាប់ខ្លួនកាលពីព្រឹកថ្ងៃអាទិត្យម្សិលមិញនេះបន្ទាប់ពីគេទូរស័ព្ទហៅប៉ូលីសថាមានស្ត្រីម្នាក់បានបដិសេធមិនព្រមចាក់ចេញពីព្រលានយន្តហោះពីដំបូងឡើយប៉ូលីសមិនអាចស្វែងរកស្ត្រីឈ្មោះ Hartman ឃើញនោះទេប៉ុន្តែក្រោយមកពួកគេបានរកឃើញ Hartman នៅ Terminal លេខ3ហាត់មែនត្រូវបានគេចោទប្រកាន់ពីបទឧក្រិដ្ឋឆ្លងកាត់តំបន់ហាមឃាត់របស់រដ្ឋនិងបំពានដល់ការធានាឲ្យនៅក្រៅឃុំហាត់មែនត្រូវបានចាប់ខ្លួនចំនួនប្រមាណដងទៅហើយនៅទូទាំងប្រទេសចំពោះការព្យាយាមឆ្លងកាត់កន្លែងត្រួតពិនិត្យសន្តិសុខនៅព្រលានយន្តហោះកាសែត Chicago Tribune រាយការណ៍ថាកាលពីខែធ្នូឆ្នាំ2015ហាត់មែនបានប្រាប់ទូរទស្សន៍ NBC ប៉ុស្តិ៍លេខ5ថាខ្លួនប្រហែលជាបានឡើងជិះយន្តហោះដោយគ្មានសម្បត្តិចំនួន8ដងទៅហើយភាពចលាចលដែលបង្កឡើងដោយក្រុមតាលីបង់បានបង្ខំឱ្យក្រុមគ្រួសាររាប់សិបនៅក្នុងខេត្តហ្វារ៉ាដែលស្ថិតនៅភាគខាងលិចប្រទេសអាហ្វហ្គានីស្ថានរត់ភៀសខ្លួនពីតំបន់នេះទៅកាន់តំបន់ដែលនៅក្បែរខាងក្រុមគ្រួសារដែលត្រូវផ្លាស់ប្តូរលំនៅទាំងនោះបានចោទប្រកាន់ក្រុមតាលីបង់ថាបានកំទេចប៉ុស្តិ៍ត្រួតពិនិត្យសន្តិសុខរបស់អាហ្វហ្គានីស្ថានជាច្រើនហើយបានសម្លាប់ទាហានអាហ្វហ្គានីស្ថានជារៀងរាល់ថ្ងៃនិងនិយាយទៀតថាខេត្តនេះកំពុងប្រឈមនឹងការខ្ទេចខ្ទីហើយនូរូឡាដែលជាអ្នកស្រុកម្នាក់ដែលបានរត់ភៀសខ្លួនទៅកាន់ខេត្តហឺរ៉ាត់បាននិយាយថាគណៈដឹកការប្រយុទ្ធគ្នានៅតែបន្តមនុស្សជាច្រើនដែលរួមមានទាំងកុមារផងនោះបានរងរបួសនៅក្នុងខេត្តហ្វារ៉ាប្រជាជនរាប់រយនាក់បាននាំគ្នាធ្វើបាតុកម្មនៅតាមដងផ្លូវកាលពីសប្តាហ៍មុននិងបានអំពាវនាវឲ្យដេញមន្ត្រីសន្តិសុខចេញផងដែរកីឡាករថេនីសដ៏ល្បីល្បាញរបស់ស្វីសគឺលោក Roger Federer បានឈ្នះលើលោក Marin Cilic ជនជាតិក្រូអាតដែលធ្វើឲ្យលោកក្លាយជាជ័យលាភីក្នុងការប្រកួតកីឡា Australian Open ក្នុងឆ្នាំ2018នៅក្នុងទីក្រុង Melbourne មនុស្សពេញវ័យចំនួន6នាក់និងទារកដែលបានបាត់ស្មារតីម្នាក់ត្រូវបានគេរកឃើញកាលពីថ្ងៃអាទិត្យបន្ទាប់ពីបានអណ្ដែតអស់រយៈពេលជាង1សប្តាហ៍នៅលើទូកឈើតូចមួយក្នុងមហាសមុទ្រ Pacificកងកម្លាំងផ្លូវអាកាសរបស់ Nova Zealand បានរកឃើញកូនទូកនេះខណៈស្វែងរកអ្នកនៅរស់រានមានជីវិតពីសាឡាងមួយដែលបានលិចបាត់ខណៈធ្វើដំណើររវាងកោះ2ដែលស្ថិតនៅតំបន់ដាច់ស្រយាល Kiribati កម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmer.voanews.com សូមលោកអ្នកនាងរងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំនៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី